បាទជម្រាបសួរបងប្អូននៅក្នុងបណ្ដាញសង្គមនៃ YouTube និង Facebook ផងដែរបាទបាទឥឡូវនេះនេះគឺជាទស្សនវិជ្ជានៃឆាបាទវិឆានេះគឺថានៅបងនិយាយពីមុនគេហៅថាប្រេចតំបន់ប្រេចលៀបតែនេះគឺជាតំបន់សតាតំបន់នេះសតែទឹកគេបាទបងនេះបាទហើយតែជាកន្លែងពុទ្ធវិហារឬក៏តែជាកន្លែងដល់លេងបាទគឺជាកន្លែងសំខាន់បាទដូចតែបងប្អូនតាមដានជាមួយខ្ញុំបាទហើយនេះមកឆាបាទគឺទស្សនវិជ្ជាស្អាតស្រស់ស្អាតអរគុណបាទនៅក្បែរនេះមច្ឆានេះគឺមានសួនច្បារមួយបាទនេះកែបបាទបងប្អូនឃើញទេកែបមកគូបាទសួនច្បារនេះមើលនេះបាទទៀតបាទកន្លែងសួនគេបាទមានតម្រៃតោពីមុខពីខាងស្អីហើយយើងមកចិត្តមងសួនច្បារគេស្អាតបាទប
ងអស់អស់កាត់មកថាពិសាបយើងមកឃើញរាជធានីភ្នំពេញហើយបាទបាទ
្រីយ៉ាងចំណិចមកនេះម៉ោង 4:20 នាទីបាទបាទអរគុណបងប្អូនដែលបានតាមដានវីដេអូរបស់ខ្ញុំបាទមានវីដេអូផ្លែៗបាទបងប្អូនដែលមិនទាន់បានជួយចុច Subscribe សូមជួយចុច Subscribe ទទួលបានព័ត៌មានថ្មីៗបងប្អូនដែលបានចុចហើយថាសូមជួយចុច Like ជួយចុច Subscribe ឬ Comment ថាផ្សេងផ្សេងដែរបងប្អូនចង់ដឹងពីព័ត៌មានផ្សេងផ្សេងជួយចែកការធ្វើអបអរនិងការទស្សនាចរនៅបណ្ដាខេត្តថាផ្សេងផ្សេងហើយជាពិសេសហ្នឹងការជាបាជំងឺនៅខេត្តចរិនប្រទេសថៃផងដែរអរគុណសូមជម្រាបលាជូនពរសុខភាពគ្រប់គ្រប់គ្នាគ្រប់គ្រប់គ្រួសារបាទ